ព្រះយេស៊ូវគ្រីស្ទជាអង្គសង្គ្រោះជាព្រះដ៏រួងគង់នៅសំថ្ងៃយើងទាំងអស់គ្នាកុំបីសង្ស័យក្រែងលោយើងស័យជីវិនបាត់បង់ឃើញព្រះអង្គហើយតទួលជាទ្រង់ពីព្រួងព្រះអង្គធំរងទឹមគ្មាន អបងប្អូនអើយទាំងយាយទាំងតាទាំងមីងទាំងមែកុំបីអង្ខានជីវិនយើងនិងរស់នៅចំណានដោយព្រួងយើងបានជឿព្រះគ្រីងរួងជំនឿយើងនិងជឿអិនមានខុងក៏អិនមានទាំងត្រង់ណាមួយទេ យើងបានទទួលព្រះយេស៊ូវហើយអបងប្អូនអើយកុំបីខ្មាំងគេលាក់មុខបាត់មាត់តើសត្រង់ដែរអំអៀនខ្មាំងគេបានប្រយោជន៍អ្វីគឺព្រះអង្គហើយជាម្ចាស់ផែនដីម្ចាស់សពលើអ្វីទួងតូចសោញសល់ ដូច្នេះយើងនិងកុំបីឯអង្អាណិតអ្នកផងដែលមិនទាន់ស្គាល់យើងខំសង្វាតធ្វើទីបន់ទាល់ប្រាប់គេឲ្យស្គាល់ជាព្រះគ្រីងរួងបែចេញពីបាបឲ្យទ្រង់សងគ្រួងគេនឹងបានរួងយើងបានព្រះពរ ព្រះយេស៊ូវគ្រីស្ទជាអង្គសង្គ្រោះជាព្រះដ៏រួងគង់នៅសំថ្ងៃយើងទាំងអស់គ្នាកុំបីសង្ស័យក្រែងលោយើងស័យជីវិនបាត់បង់ឃើញព្រះអង្គហើយទទួលជាទ្រង់ពីព្រួងព្រះអង្គធំរងទឹមគ្មាន អបងប្អូនអើយទាំងយាយទាំងតាទាំងមីងទាំងមែកុំបីអង្ខានជីវិនយើងនិងរស់នៅចំណានដោយព្រួងយើងបានជឿព្រះគ្រីងរួងជំនឿយើងនិងជឿអិនមានខុងក៏អិនមានទាំងត្រង់ណាមួយទេ យើងបានទទួលព្រះយេស៊ូវហើយអបងប្អូនអើយកុំបីខ្មាំងគេលាក់មុខបាត់មាត់តើសត្រង់ដែរអំអៀនខ្មាំងគេបានប្រយោជន៍អ្វីគឺព្រះអង្គហើយជាម្ចាស់ផែនដីម្ចាស់សពលើអ្វីទួងតូចសោញសល់ ដូច្នេះយើងនិងកុំបីឯអង្អាណិតអ្នកផងដែលមិនទាន់ស្គាល់យើងខំសង្វាតធ្វើទីបន់ទាល់ប្រាប់គេឲ្យស្គាល់ជាព្រះគ្រីស្ទរួងបែចេញពីបាបឲ្យទ្រង់សងគ្រួងគេនឹងបានរួងយើងបានព្រះពរ